Hello everyone and ជម្រាបសួរបងប្អូនទាំងអស់គ្នាបានមកជួបអ admin សាជាថ្មីម្ដងទៀតហើយជាមួយនឹងការអាប់ដេតព័ត៌មានប្រចាំថ្ងៃរបស់វ៉ាងយីបូនិងសៅច័ន្ទសម្រាប់វីដេអូនេះផងដែរ admin នឹងអាប់ដេតព័ត៌មានដល់ក្តៅកគុករបស់វ៉ាងយីបូដែលបានកាត់ឡើងនៅក្នុងថ្ងៃនេះហើយនៅក្នុងនោះ admin ក៏អាប់ដេតសកម្មភាពមួយចំនួនរបស់សៅច័ន្ទផងដែរអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងហើយមែនទេថាតើព័ត៌មាននៅក្តៅកគុកដែល admin និយាយនោះជាអ្វីហើយសៅច័ន្ទមានសកម្មភាពអ្វីខ្លះអូខេអញ្ចឹងឥឡូវកុំឲ្យរងចាំយូរតោះទៅមើលការអាប់ដេតថ្មីជាមួយ admin ទាំងអស់គ្នាសម្រាប់ការអាប់ដេតទី1 admin នឹងអាប់ដេតសកម្មភាពមួយចំនួនរបស់សៅច័ន្ទនៅថ្ងៃទី16ខែមីនាឆ្នាំ2023នេះសៅច័ន្ទ Studio បានអាប់ដេតរូបជាច្រើនសន្លឹករបស់សៅច័ន្ទនៅលើគណនី account Weibo ហើយសម្រាប់រូបភាពនេះផងដែរគឺជារូបភាពដែលសៅច័ន្ទបានទៅទស្សនាហាង Thoughts កំឡុងពេលដែលសៅច័ន្ទទៅកម្មវិធី Milan Fashion Week នៅក្នុងទីក្រុង Milan ប្រទេសអ៊ីតាលីហើយនៅប៉ុន្មាននាទីក្រោយមកសៅច័ន្ទ Studio ក៏បានអាប់ដេតវីដេអូ vlog ថ្មីរបស់សៅច័ន្ទនៅលើគណនី account Douyin ហើយនៅក្នុងការអាប់ដេតវីដេអូនោះបាននិយាយថាសៅច័ន្ទដើរជុំវិញផ្លូវក្នុងទីក្រុង Melon និងបានថតចាប់យកទេសភាពដែលធ្វើឲ្យខ្លួនរបស់គាត់លេចឡើងក្នុងទេសភាពនោះផងដែរអញ្ចឹងដូចអ្នកទាំងអស់គ្នាបានឃើញសកម្មភាពសៅច័ន្ទនៅក្នុងវីដេអូនេះហើយគឺពិតជាសង្ហាហើយគួរស្រឡាញ់ខ្លាំងមែនទែនអ្នកទាំងអស់គ្នាហើយបើនិយាយពីការដើរថតវិញណាសៅច័ន្ទដើរថតគ្រប់ទីកន្លែងគ្មានឲ្យច្រឡោះទេទាំងអស់គ្នាសំបីតនៅលើឡានក៏សៅច័ន្ទអាចថតបានដែរហើយនៅកំឡុងពេលដើរលេងនោះក្រុមការងាររបស់សៅច័ន្ទក៏បានសួរសៅច័ន្ទថាតើអ្នកធ្លាប់មកដើរលេងនៅទីនេះពីមុនទេហើយសៅច័ន្ទក៏និយាយថាធ្លាប់នៅក្នុងឆ្នាំ2019អញ្ចឹងដោយបងប្អូនទាំងអស់គ្នាបានដឹងរួចមកហើយកាលពីឆ្នាំ2019សៅច័ន្ទក៏បានទៅកម្មវិធី Milan Fashion Week នេះជាលើកទី1ហើយនៅក្នុងឆ្នាំ2023នេះសៅច័ន្ទទៅចូលរួមកម្មវិធី Milan Fashion Week គឺជាលើកទី2ហើយអូខេអញ្ចឹងសម្រាប់រូបភាពនិងវីដេអូ vlog សៅច័ន្ទមិនទាន់ផុសអស់ទេទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចរងចាំមើលរូបភាពនិងវីដេអូ vlog របស់សៅច័ន្ទបន្តទៀតអូខេអូខេអញ្ចឹងឥឡូវយើងទៅមើលការអាប់ដេតបន្តតែ admin និងអាប់ដេតព័ត៌មានក្តៅរបស់វ៉ាងជីបូនៅក្នុងថ្ងៃនេះតែម្ដងនៅថ្ងៃទី16ខែមីនាឆ្នាំ2023នេះវ៉ាងជីបូបានអាប់ដេតនៅលើគណនី account Weibo ផ្ទាល់ខ្លួនរបស់គាត់ដោយបានផុសវីដេអូជាមួយនឹង brand UGG ហើយនៅប៉ុន្មានម៉ោងក្រោយមកក៏មានការផ្ទុះព័ត៌មានយ៉ាងក្តៅកគុកតែម្ដងមានគណនី account Weibo មួយមានឈ្មោះថា Hanhan QVQ បានបញ្ចេញមតិយោបល់លើការបង្ហោះរបស់គណនី account Lien ដែលជាប្អូនស្រីរបស់ Du Mei Su ដែលនាងបាននិយាយថានាងមានផ្ទៃពោះកូនជាមួយ Wang Yibo ដែលធ្វើឲ្យមានការពិភាក្សាក្តៅកគុកនៅលើកម្មវិធី Weibo ហើយក្រុមហ៊ុន Wang Yibo មិនចាំយូរទេទាំងអស់គ្នាដែលនៅរុស្ស៊ីថ្ងៃនេះ Yahoo Entertainment បានចេញសេចក្តីប្រកាសភ្លាមៗជាការឆ្លើយតបនិងចាត់វិធានការតាមផ្លូវច្បាប់ចំពោះអ្នកប្រឆាំងការផ្សព្វផ្សាយព័ត៌មានចចាមរាមអំពីការមានផ្ទៃពោះទៅលើគណនី account ដែលបាននិយាយនោះការកំណត់សម្គាល់នេះគឺជាការកាច់បង្ខូចអាក្រក់និងធ្វើឲ្យខូចគេឈ្មោះតខ្លួនរបស់វ៉ាងជីបូយ៉ាងធ្ងន់ធ្ងរដូច្នេះក្រុមហ៊ុន Yahoo Entertainment នឹងប្រមូលផ្ដោតតាមពាក់ព័ន្ធទាំងអស់ឲ្យចាត់វិធានការតាមផ្លូវច្បាប់បន្ថែមទៀតដើម្បីការពារសិទ្ធិរបស់វ៉ាងជីបូហើយនៅកំឡុងពេលនោះផងដែរ Yibo Official ក៏បាន report ពីការផុសរបស់ក្រុមហ៊ុន Yahoo Entertainment ដោយនិយាយថាសេចក្តីថ្លែងការណ៍មិនពិតនេះត្រូវបានប្រឌិតឡើងនិងមានន័យបង្កាច់បង្ខូចដោយចេតនាយើងបានចាត់តាំងមេធាវីឲ្យបន្តការកំណត់សម្គាល់និងប្រមូលផ្ដោតតាមមួយចំនួនហើយយើងនឹងការពារសិទ្ធិនិងផលប្រយោជន៍របស់លោកវ៉ាងជីបូដល់ទីបញ្ចប់អូខេអញ្ចឹងអាចមានកញ្ចក់បច្ចេកអ្នកទាំងអស់គ្នាផងដែរថាសម្រាប់គណនី account ដែលបង្កើតពាក្យចចាមរាមនេះគឺជាគណនី account Antis ដែលចង់បង្កើតនិងផ្សព្វផ្សាយព័ត៌មានមិនពិតដើម្បីបង្កាច់មកខូចគេឈ្មោះរបស់ Wang Yibo អញ្ចឹងសរុបសេចក្តីមកពាក់ព័ន្ធនឹងបញ្ហានេះក្រុមហ៊ុននឹង Wang Yibo បានចាត់ការមេធាវីដើម្បីប្រមូលភស្តុតាងនិងផ្ដន់ទាទោសម្ចាស់គណនី account ដែលផ្សព្វផ្សាយព័ត៌មានរូមឺមិនពិតនោះហើយអូខេអញ្ចឹងទង្វើទាំងអស់នេះគឺពិតជាមិនសមរម្យចំពោះ Wang Yibo ខ្លាំងមែនទែនទាំងអស់គ្នាអញ្ចឹងមានក៏សូមសំណូមពរដល់អ្នកលេងអ៊ីនធឺណិតទាំងអស់គ្នាផងដែរចំពោះការឆ្លាញ់និងការផ្សព្វផ្សាយព័ត៌មាន Idol សូមបងប្អូនទាំងអស់គ្នាស្រាវជ្រាវព័ត៌មានឲ្យបានច្បាស់មុននឹងនិយាយពាក្យសម្ដីណាមួយនៅលើអ៊ីនធឺណិតពីព្រោះពាក្យសម្ដីរបស់បងប្អូនទាំងអស់គ្នាអាចធ្វើឲ្យមនុស្សមានការយល់ច្រឡំទៅលើព័ត៌មានដែលបងប្អូនទាំងអស់គ្នាផ្សព្វផ្សាយមិនច្បាស់នោះអញ្ចឹងសូមបងប្អូនទាំងអស់គ្នាការពារនិងគោរពសិទ្ធិវ៉ាងជីពោផង Admin សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់អូខេហើយនៅប្រហែលម៉ោងក្រោយមក
Thank you everyone for your watching this video. Hope you can enjoy this new update today and see me next video. Bye bye everyone. ជម្រាបលាបងប្អូនទាំងអស់គ្នា.